ជំរាបសួរបងប្អូនបងប្អូនតាមមួយនេះសូមនិយាយអំពីការចិពាក់លុយគេ1កោរបស់ខាសិកោហើយមុននឹងចូលទៅដល់អ្វីដែលខ្ញុំនិយាយនេះគឺសូមធ្វើការអភ័យទោសចំពោះបងប្អូនទាំងអស់គ្នាទុកជាមុនបើសិនខ្ញុំនិយាយទៅវាអាចថាលឺលុះខ្វះខាតដូចចឹងណាព្រោះអឺការលើកឡើងនេះគឺគ្រាន់តែជាការដាស់ទឿនមួយសម្រាប់បងប្អូនខាសិកោទាំងអស់គ្នាដោយសារតែពេលដែលខ្ញុំចុះទៅតាមភូមិតាមផ្ទះសំបានយេទៅ ពេលដែលទៅបញ្ហានឹងគឺការឡើងច្រើនមែនតើចឹងហើយក៏លើកយុមកញយដើម្បីឲ្យបងប្អូនប្រយ័ត្នប្រយែងខ្លះលោជួបញ្ហានឹងដូចកសិករដទៃពេលដែលខ្ញុំចុះទៅភូមិច្រើនគឺបងប្អូនមួយចំនួននឹងគឺគាត់ជួបញ្ហាធ្លាក់ចុះដុនដាបសេដ្ឋកិច្ចគ្រួសារងើបលែងរួចអស់លទ្ធភាពផ្គងមំនុលឯជាដើមរហូតដល់ថ្នាក់លក់ផ្ទះលក់ដីលក់ថ្លីអស់ អត់មានដីអត់មានអីនៅទេទៅរសនៅធ្វើការនៅថៃធ្វើការនៅអីហើយនៅមិនតន់សមមណុលគេអស់ទៀតបើណែទៅដល់នៅថៃដល់អីហើយផ្ញើលុយផ្ញើកម្មសងគេហើយខ្លួនឯងអត់មានផ្ទះអត់មានសំបានទៀតទេដីលុយអស់អ្វីដែលញោមសង្កេតមើលឃើញនឹងគឺជェបងប្អូនមួយចំនួនដែលគាត់ជួបបញ្ហានឹងគឺគាត់អត់ចេះប្រើប្រាស់នៅបំណុលមិនបូនអឺពេលខ្លះបងប្អូនមួយចំនួននឹងគាត់ ពេលគាត់ធ្លាក់ដុនតាមដោយសារតែមានកូនមានចៅដែលគាត់រៀនសូត្រអីចឹងទៅខ្ញុំនិយាយលើកឡើងខ្លះអឺបងប្អូនខ្លះគាត់បញ្ជូនកូនឲ្យទៅរៀនហើយកូនគាត់នឹងរៀនថ្នាក់ទី10ទីអីចឹងទៅឧទាហរណ៍ទេបន្តមកពេលដែលកូនគាត់រៀនថ្នាក់ទី10ទី11អីចឹងទៅគាត់ទិញម៉ូតូថ្មីឲ្យញាតិទៅទាំងដែលលទ្ធភាពគ្រួសាររបស់គាត់មិនធន់ដល់កម្រិតមួយដែលថាសមនឹងគាត់ទទួលទិញម៉ូតូថ្មីអីចឹងណាប៉ុន្តែ ដោយសារតែការចង់បានរបស់កូនហ្នឹងក៏ពុកម្ដាយក៏សុខចិត្តខ្ចីបំណុលគេឧទាហរណ៍ដូចថាម៉ូតូហ្នឹងវា17ប៉ុន្តែនៅពេលដែលគាត់ខ្ចីគេមកគាត់ទិញខ្ចីគេមក2000អ៊ីចឹងទៅដល់ពេលត្រូវសងវិញគាត់ត្រូវសងឧទាហរណ៍ថាមួយខែគាត់បង់ត្រូវ100ជាងឬក៏200អីចឹងទៅអ៊ីចឹងហើយចាប់ដ้ามចាប់ដ้ามជួបបញ្ហាគាត់ចាប់ដ้ามអឺ ពេលដែលដល់ថ្ងៃត្រូវបងនេះគាត់មានលុយបងអត់មានលុយត្រូវបងគាត់ទៅខ្ចីនីតុនខ្ចីនីតុនទៅហោថា200អញ្ចឹងខ្ចីគេមកលៀននេះយានតើហើយអញ្ចឹងជពាកវល់ចុះវល់ឡើងសងចុះសងឡើងសងចុះសងឡើងទៅចុងក្រោយទៅជពាកនីតុននឹងច្រើនជាងធនាគេទៀតហើយចលិតផលនៅពេលដែលជពាកនីតុននឹងនីតុនហ៊ានរពអស់ຢູ່លុយយຢູ່ផ្ទះຢູ່សំបាយឯហ្មង ហើយបញ្ហាមួយទៀតដែលខ្ញុំមើលឃើញនឹងគឺថាកូនគាត់ខ្លាដែលខ្ជិលលុយឲ្យខ្ជិលតនេគាទិញម៉ូតូទិញអីជាខ្លះអត់រៀនអត់សូទេបងប្អូនដើរហឺហាចាយវាសុបាយភ្លើតភ្លើនចឹងទៅបន្តពីរយៈពេល1ឆ្នាំ2ឆ្នាំឧបសម្ដាយនេះវាន់កដូចណាអឺកូន បងឯងកូននោះបែរជាភ្លើតភ្លើនភ្លេចការរៀនសូត្រហើយឈប់រៀនឈប់អីហ្នឹងតើពេលសម្រេចសម្រាប់សរុបជាលទ្ធផលមកបែរន័យថាញៀវពេល2 3ឆ្នាំឧបមាដែរអស់លុយអស់កាក់អស់ខ្លាក់អស់សេវហើយកូនអត់បានរៀនจบទី12ទេទៀតឈប់រៀនបាត់ហើយក៏អាចថាខ្លះទៅភ្លើតភ្លើនទៅខ្លះយុបដែរយុបប្រពន្ធហ្នឹងទៀតខ្លះក៏អាចថា ទៅធ្វើការแหน่នោះរត់ຕົករត់ទេអញ្ចឹងទៅហើយដល់ពេលឪពុកម្ដាយនេះអស់លិញអស់ទ្រពអស់សម្បត្តិអញ្ចឹងប ನ್ ក្នុងវីដេអូនេះខ្ញុំនិយាយថាបងបងប្អូនដែលចង់ខ្ចីតេធនិកាចង់ឲ្យគួរតែមើលលទ្ធភាពខ្លួនឯងឧទាហរណ៍ថាយើងខ្ញុំធ្លាប់ធ្វើវីដេអូពីមុនមួយម្ដងហើយឧទាហរណ៍ថាបើសិនជាយើងមានលទ្ធភាពរកបានត្រឹមតែ200ដុល្លារក្នុងមួយខែទេបំដលដែលយើងគួរតែមាននឹង មិនគួរលើសពី100ដុល្លារទេបំលណល់នឹងយើងត្រូវសងត្រឡប់ទៅវិញហើយយើងគួរតែបង្កើននូវចំនួនផ្សេងពីប្រភពដែលយើងកំពុងមានបច្ចុប្បន្នឧទាហរណ៍ថាយើងធ្វើការឲ្យគេបាន200ដុល្លារបងប្អូនមិនអាចរស់ពឹងទៅលើ200ដុល្លារនឹងទេបងប្អូនត្រូវមានមុខរបរផ្សេងឬក៏ចំនួនរំពឹងផ្សេងឧទាហរណ៍យើងដាំដំឡូងយើងធ្វើនេះធ្វើនោះចិ้มសັດចិ้ม៣ទៅចិ้มមនចិ้มទីចិ้มត្រីចិ้มត្រីចិ้มយឹងទៅ ប៉ុន្តែយ៉ាងណាបងប្អូនគុំរំពឹងខ្ពស់ពេកទៅលើមុខរបរទាំងអស់នឹងមូលហេតុគឺដោយសារតែគ្មានអីវាទៀងតាត់ទេបងប្អូនគុំរំពឹងថាអូខ្ញុំចាំទៀទៅដឹងតែបានលុយឲ្យខែនេះដឹងតែបានចំណូលពីទៀមកខ្ញុំសងគេបែនេះគុំគុំរំពឹងខ្ពស់ពេកបងប្អូនព្រោះខ្ញុំធ្លាប់ជួបខ្លួនឯងបន្តគឺនៅពេលដែលយករំពឹងប៉ុន្តែដល់ពេលចលិតផលវាប៉ះនៅជំងឺប៉ះនៅអីចឹងទៅយើងវាពិបាកចឹងហើយបន្តថាទុបីជាយ៉ាងណាក៏ដោយ ការរំពឹងរបស់យើងមកតើត្រូវរំពឹងវាទាំងអស់នឹងខ្លះប៉ុន្តែចំនួនឬក៏បំណុលរបស់យើងកំឲ្យវាលើស50%នៃចំនួនដែលយើងរកបានមួយទៀតនៅពេលដែលយើងកំពុងឲ្យប្រឹងប្រែងធ្វើការឧទាហរណ៍ថាបំណុលវា70%ឧទាហរណ៍យើងអឹមចិពាក់គេត្រូវសងຕະឡប់200ដុល្លារត្រូវសងຕະឡប់100ដុល្លារអញ្ចឹងទៅហើយយើងនិយាយណាចំនួនបានត្រឹមតែ120 130ឧទាហរណ៍ សរ30ដុល្លារខ្ញុំប្រឹងខ្ញុំប្រឹងធ្វើការហ្នឹងខំចុះឡើងច្រឡက်ខ្លួនឈឺពេលហ្នឹងឯងយើងអត់អាចរោចំនួននៃណាបានទៀតហើយភិកច្រើនយើងឡងចងយើងទៅខ្ចីនីតុនខ្ចីលុយក្រៅដែលជាបំលលមួយមានការប្រាក់ខ្ពស់ហ្នឹងអញ្ចឹងពេលហ្នឹងជីពេលដែរយើងចាប់ដាំរុំកาะរុំសួតរបស់យើងធ្លាក់ខ្លួនអស់អីហ្មងហើយ និកុជាស្ដាស់ទឿនទៅដល់កូនកសិករដែរយើងខ្វះលទ្ធភាពយើងຮູ້នៅបែបនេះដែរខ្វះលទ្ធភាពយើងតស៊ូយើងប្រឹងប្រែងមិនឃើញគេទិញម៉ូតូថ្មីយើងទាចិត្តទាទិញម៉ូតូថ្មីជាងគេដែរទាំងដែរស្ថានភាពគ្រួសារមើលល្អនោះទេបើស្្នើអ្នកដែរគាត់រៀនសូត្រពុតប្រកបកុំរនឹងឃើញគាត់ទាទិញម៉ូតូថ្មីទាទិញអីសំខាន់ឲ្យទៅគាត់មានលុយគ្រប់គ្រាន់ទិញសភើតែញ៉ៃអាន គាត់នឹងខំប្រឹងប្រែងរៀនមកហើយបើពួកមតាគាត់មានលទ្ធភាពគាត់សុកចិត្តជីម៉ូតូចាស់ឲ្យទៅភីច្រើនអ្នកដែលរៀនអន់ចောင်းបង្ហាញគេខ្លាយខ្មាស់គេចောင်းបង្ហាញគេគឺតាមរយៈជីម៉ូតូថ្មីនិយាយទៅប៉ុន្តែអ្នកដែលគាត់យកចិត្តទុកដាក់រៀនសូត្រគាត់ចောင်းបង្ហាញគេតាមរយៈចំណេះដឹងដែលគាត់មានអញ្ចឹងម៉ូតូថ្មីម៉ូតូចាស់ឲ្យគាត់មិនមិនទៅខ្វល់បានទេ ចឹងហើយនេះក៏ជាសារដែរទឿនដល់បងប្អូនពជាកសិករយើងដែរគុំចេះតែប្រដាច់ប្រដោឲ្យភ្លើតភ្លើនតាមគេហើយបើមិនតែគាត់យកម៉ូតូយកឯថ្មីទៅជីសនឹងបើមិនតែគាត់តស៊ូនឹងប្រៃរៀនសូដល់ចប់ចុងចប់ដើមអនាគតនឹងប្រសើរវិញបណ្ដាឧទាហរណ៍ទៅគាត់ជីសម៉ូតូថ្មីឲ្យភ្លើតភ្លើនវក់នឹងលបែងកំសានឯផ្សេងផ្សេងនៅក្នុងជីវិតនឹងគឺចប់ត្រឹមនេះចឹងយើងជួបបញ្ហាយើង អឺអហ្លយកែអស់ខ្លះអមសេវលួតដីលួតលីរត់ទៅធ្វើការថៃអស់យុវអនាគតមកគ្រួសារនឹងគឺអស់ហ្មងអស់ដូចសាតកូនម្នាក់នៅក្នុងគ្រួសារនឹងក៏មានដែរជាវីដេអូនេះគឺប៉ុណ្ណឹងអរគុណចណែនបងប្អូនបងប្អូនជម្រាបលាជួបគ្នានៅវីដេអូក្រោយ